សួស្តីទាំងអស់គ្នាថ្ងៃនេះជាថ្ងៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសម្រាប់ប្រខែហើយជាថ្ងៃទី1នៅក្នុងប្រទេសរបស់យើងណាហើយរីករាយមែនទែនហើយស្វាគមន៍សម្រាប់ថ្ងៃនេះហើយសង្ឃឹមថាទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាណាសុខសប្បាយទាំងអស់គ្នាមែនទែនម្សិលមិញខ្ញុំអត់បានធ្វើវីដេអូដោយសារលវលចឹងថ្ងៃនេះខ្ញុំឆ្លៀតធ្វើវីដេអូថ្ងៃនេះខ្ញុំមានចំណងជើងថាធ្វើម៉េចបានយើងដឹងថាម្នាក់ហ្នឹងគាត់មានតំណែងជាអាយដាមឬមានអឺសុំទោសមានងារជាអាយដាមឬក៏រំងារជាអាយដាមនឹងលោកជំទាវណានៅក្នុងប្រទេសកម្ពុជារបស់យើងនៅក្នុងប្រទេសកម្ពុជារបស់យើងអឺតាមពិតការស្វែងយល់ពីក្រុមងារថាអ្នកណាខ្លះជាអាយដាមអ្នកណាខ្លះជាលោកជំទាវវាសំខាន់ខ្ញុំគិតថាមានគ្នាយើងមានសំណួរពាក់ព័ន្ធនឹងច្រើនដែរគឺគាត់ចង់ដឹងដែរណាគឺគាត់ចង់ដឹងហើយពួកពេលខ្លះឃើញគេហឺហាឃើញគេលយឃើញគេជិះឡានល្អស្លៀកពាក់លយអីជុងកែយើងហៅគេអាយដាមណាអាហៅគេអាយដាមលោកជំទាវអីចឹងតែជាក់ស្ដែងពួកគាត់អត់តន់មានក្រុមងារផ្លូវការជាអាយដាមជារលោកជំទាវទេអញ្ចឹងពេលខ្លះហៅគាត់ទៅវាធ្វើឲ្យគាត់ពិបាកវិញណាធ្វើឲ្យគាត់ពិបាកវិញហើយពេលខ្លះយើងឃើញអ្នកមួយចំនួនគាត់មើលទៅដូចយើងមិនសមថាហៅអាយដាមលោកជំទាវប៉ុន្តែឋានៈរបស់គាត់មានន័យថាគាត់ឋានៈរបស់គាត់ហ្នឹងគឺវាមានក្រុមងារជាអាយដាមលោកជំទាវអញ្ចឹងបាទនៅកន្លែងនេះគឺសំខាន់ដែរសម្រាប់ទាំងអស់គ្នាក្នុងក្នុងការស្វែងយល់ពីឋានៈមួយចំនួនក្រុមងារមួយចំនួននៅក្នុងស្ថាប័នរដ្ឋណាស្ថាប័នរដ្ឋហើយមែនតើទៅតកតងការស្គាល់ពីក្រុមងារហើយនឹងលោកអាយដាមលោកជំទាវនេះវាមានសារៈសំខាន់ដែរសម្រាប់អ្នករដ្ឋបាលណាព្រោះពេលខ្លះគាត់សរសេរលិខិតចេញទៅស្ថាប័នរដ្ឋចេញទៅស្ថាប័នសាធារណៈជាទូទៅបើសិនគាត់អត់ស្វែងយល់ពីអាហ្នឹងគាត់អត់ដឹងពីអាហ្នឹងទីគាត់សរសេរលិខិតទៅអាចខុសណាគ្រប់ជូនអាយដាមអីចឹងទៅប៉ុន្តែតាមពិតគាត់អត់ទាន់មានឋានៈជាអាយដាមទេឬក៏គ្រប់ជូនលោកទៅប៉ុន្តែជាក់ស្ដែងម្នាក់ហ្នឹងលោកនឹងគឺគាត់មានក្រុមងារជាអាយដាមដែលយើងត្រូវប្រើក្រុមងារគាត់នៅពីមុខហើយយើងអត់បានប្រើអញ្ចឹងវាទៅជាលិខិតរបស់យើងទៅសេទៅវាអត់មានលក្ខណៈគោរពវាអត់មានលក្ខណៈសមរម្យអញ្ចឹងវាសំខាន់មែនទែនសម្រាប់អ្នករដ្ឋបាលក្នុងការស្វែងយល់បាទអញ្ចឹងគេបានជាខ្ញុំឆ្លៀតធ្វើវីដេអូមួយនេះឡើងណាសង្ឃឹមថាវីដេអូនេះនឹងជួយជាបច្ច័យមួយចំនួនសម្រាប់បងប្អូនគ្នាក្នុងការយល់ដឹងពីអ្នកណាខ្លះជាមានគូមានក្រុមងារជាអាយដាមអ្នកណាខ្លះក្រុមងារជាលោកជំទាវណាជាលោកជំទាវបាទស្វែងយល់ទាំងអស់គ្នាណាអញ្ចឹងបងប្អូននេះចង់ដឹងបងប្អូនអាចតាមដានវីដេអូនេះរហូតដល់ចប់ទន្ទឹមនឹងហ្នឹងបើគ្នាយើងជាអ្នកថ្មីទើបចូលក្នុង channel នេះបងប្អូនអាចចុច subscribe ហើយចុចសញ្ញាកណ្ដឹងពេលនោះបងប្អូននឹងទទួលបានវីដេអូផ្សេងៗពាក់ព័ន្ធទាំងច្បាប់ការងារការគ្រប់គ្រងទុនធានមនុស្សកិច្ចការងាររដ្ឋបាលវិធីសាស្ត្រស្វែងរកការងារធ្វើក៏ដូចជាកលឺមួយចំនួនពាក់ព័ន្ធទៅនឹងការជ្រើសរើសជំនាញរៀននៅក្នុងថ្នាក់សាកលវិទ្យាល័យបាទបងប្អូននេះចង់មើលវីដេអូខ្ញុំជាង170ហើយអញ្ចឹងបងប្អូននេះអាចចុច description នៅខាងក្រោមបងប្អូននឹងឃើញ playlist បាទបងមកវិញអ្នកណាខ្លះឬក៏ធ្វើម៉េចបានងារជាអាយដាមឬក៏លោកជំទាវណាមែនទែនបងប្អូននេះងារជាអាយដាមឬក៏លោកជំទាវនេះជាងារមួយដែលគេផ្ដល់ឲ្យមន្ត្រីជាន់ខ្ពស់បាទមន្ត្រីដែលមានតរន្តរស័ក្តិជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលនៅក្នុងជួររដ្ឋាភិបាលវាមានក្រសួងវាមានមន្ទីរវាមានរដ្ឋសភាវាមានព្រឹទ្ធសភាអីចឹងណាបាទអញ្ចឹងជាទូទៅក្រមងារហ្នឹងងារហ្នឹងគឺងារអាយដាមលោកជំទាវហ្នឹងគេឲ្យទៅមន្ត្រីជាន់ខ្ពស់ជាន់ខ្ពស់បាទហើយសំណួរប្រកាសជាសួរណាមន្ត្រីណាខ្លះជាមន្ត្រីជាន់ខ្ពស់បាទបងប្អូនតាមពិតគេមាននីតិវិធីគេដើម្បីបានក្រុមងារជា
ឯកឧត្តមឬក៏លោកជំទាវនឹងមានន័យថាអាចខ្លាយទៅជាឯកឧត្តមលោកជំទាវលុះត្រាតែមានការតែងតាំងដោយព្រះរាជក្រឹត្យណាដោយព្រះរាជក្រឹត្យតាមរយៈការស្នើឡើងដោយនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទហើយលក្ខខណ្ឌមួយទៀតគឺតាមព្រះរាជតម្រិះរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងអញ្ចឹងការតែងតាំងគរុមងារការឲ្យគរុមងារជាឯកឧត្តមឬក៏លោកជំទាវនឹងឯងគឺវាអាស្រ័យទៅលើការស្នើដោយនាយករដ្ឋមន្ត្រីចេញព្រះរាជក្រឹត្យដោយព្រះមហាក្សត្រទន្ទឹមនឹងហ្នឹងគឺព្រះមហាក្សត្រព្រះអង្គផ្ទាល់ព្រះអង្គអាចផ្ដល់គរុមងារឲ្យអ្នកណាម្នាក់ជាឯកឧត្តមឬក៏លោកជំទាវបានដែរណាបាទតាមព្រះរាជតម្រិះព្រះអង្គមែនទែនទៅគរុមងារឯកឧត្តមលោកជំទាវនេះបានលុះត្រាតែគ្នាយើងមានតំណែងមានន័យថាអ្នកធ្វើការជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលហ្នឹងក្នុងជួររដ្ឋាភិបាលឬក៏ជួររដ្ឋសភាប្រតិភិអីហ្នឹងលុះត្រាតែគាត់មានតំណែងដូចខាងក្រោមតំណែងឬក៏ឋានៈដូចខាងក្រោមបាទទី1គាត់ត្រូវតែជាប្រធានឬក៏អនុប្រធានរដ្ឋសភាឬក៏ប្រតិភិណាប្រធានអនុប្រធានរដ្ឋសភាឬប្រតិភិបាទទន្ទឹមនឹងសមាជិកក្នុងរដ្ឋសភាឬក៏ប្រតិភិក៏មានគរុមងារជាឯកឧត្តមលោកជំទាវដែរណាបាទពួកគាត់តោះនេះស្គាល់សមាជិកសភាណោះសមាជិកសភាអាចថាឧទាហរណ៍123រូបណាសមាជិកប្រតិភិអាច 50% នៃចំនួនសមាជិករដ្ឋសភាអីចឹងទៅណាតោះនេះយកទៅ123រូបចែកទៅតោះនេះឃើញសមាជិកប្រតិភិហើយហើយអ្នកទាំងអស់នោះដែលអ្នកដែលជាសមាជិករដ្ឋសភានិងប្រតិភិនោះទាំងអស់នោះបើជាបរោះគាត់នឹងមានគរុមងារឬកងងារនឹងជាឯកឧត្តមហើយបើសម្រាប់ជានារីគាត់នឹងមានងារជាគរុមងារជាលោកជំទាវជាលោកជំទាវបាទហើយបន្ទាប់តំណែងបន្ទាប់គឺនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីក៏មានគរុមងារជាឯកឧត្តមណាមានងារជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏មានគរុមងារជាឯកឧត្តមលោកជំទាវទេសរដ្ឋមន្ត្រីក៏មានគរុមងារជាឯកឧត្តមលោកជំទាវបាទរដ្ឋមន្ត្រីក៏មានគរុមងារជាឯកឧត្តមលោកជំទាវហើយរដ្ឋលេខាធិការក៏ជារដ្ឋលេខាធិការក៏មានគរុមងារជាឯកឧត្តមលោកជំទាវដែររដ្ឋលេខាធិការនៅតាមក្រសួងណាបាទហើយនឹងអនុរដ្ឋលេខាធិការក៏មានគរុមងារជាឯកឧត្តមលោកជំទាវដែរណាឯកឧត្តមលោកជំទាវដែរមែនទេទៅបើយើងមើលគឺអ្នកដែលមានតំណែងចាប់ពីរដ្ឋលេខាធិការយើងហៅថាជាទូទៅបើយើងមើលការបែងចែកចាប់ពីរដ្ឋលេខាធិការទៅជាទូទៅគេហៅមន្ត្រីនយោបាយណាមន្ត្រីនយោបាយមន្ត្រីនយោបាយមានន័យថាគាត់ជាប់ទៅតាមរយៈការបោះឆ្នោតអញ្ចឹងបើគាត់តាមជាប់តាមការរយៈបោះឆ្នោតហ្នឹងឯងជាទូទៅគាត់មានអាណត្តិផ្ទាល់គាត់ណាគាត់មានអាណត្តិផ្ទាល់គាត់ហើយអ្នកទាំងអស់នោះពេលដែលគាត់បានកាន់តំណែងអីមួយនៅតាមក្រសួងស្ថាប័នអីជាទូទៅគាត់មានបាទឲ្យតែរដ្ឋលេខាធិការឡើងទៅលើដល់ប្រធានរដ្ឋសភាប្រតិភិនាយករដ្ឋមន្ត្រីអីចឹងទៅគឺគាត់មានងារជាឯកឧត្តមលោកជំទាវហើយស្រេចហើយហើយសម្រាប់អនុរដ្ឋលេខាធិការវាពាក់កណ្ដាលពាក់កណ្ដាលប៉ុន្តែឲ្យតែអនុរដ្ឋលេខាធិការឡើងទៅគឺគាត់មានក្រុមងារជាឯកឧត្តមលោកជំទាវបាទទន្ទឹមនឹងសម្រាប់មន្ត្រី
សម្រាប់មន្ត្រីរាជការស៊ីវិលរបស់យើងបាទមន្ត្រីរាជការស៊ីវិលមានន័យថាគាត់ធ្វើការជាមន្ត្រីយើងហៅថាជាមន្ត្រីបច្ចេកទេសនៅតាមក្រសួងនៅតាមអីហ្នឹងណាគាត់មិនមែនជាគាត់មិនមែនជាអ្នកនយោបាយទេតែគាត់ជាមន្ត្រីបច្ចេកទេសអឺមែនអ្នកនយោបាយមានន័យថាម៉េចមានន័យថាគាត់ធ្វើការចូលត្រែតគាត់មិនមែនធ្វើការតាមរយៈការបោះឆ្នោតជាប់អាណត្តិទេបាទគាត់ចូលត្រែតអញ្ចឹងមានន័យថាគាត់ធ្វើការនៅក្នុងក្រសួងមន្ត្រីនឹងជាប្រធានបច្ចេកទេសធំធំណាមានន័យថាជាបើនិយាយសាមញ្ញថាគាត់មានតំណែងជាអគ្គនាយកណាគាត់មានតំណែងជាអគ្គនាយកនៅក្នុងក្រសួងនៅតាមក្រសួងនៅតាមក្រសួងបើគាត់មានតំណែងអគ្គនាយកគាត់ក៏អាចមានគោរមងារជាអាយដាមនិងលោកជំទាវដែរណាគាត់ក៏អាចមានគោរមងារជាអាយដាមលោកជំទាវដែរបាទទន្ទឹមនឹងបងប្អូនទូតយើងឯកអគ្គរដ្ឋរាជទូតដែលប្រចាំការនៅប្រទេសផ្សេងៗដែលតំណាងឲ្យប្រជាជាតិកម្ពុជារបស់យើងហ្នឹងក៏គាត់មានគោរមងារឬក៏ងារជាអាយដាមលោកជំទាវផងដែរណាក៏អគ្គរាជទូតរបស់យើងបាទទន្ទឹមនឹងក្រមប្រឹក្សារាជធានីខេត្តក៏មានគោរមងារជាអាយដាមលោកជំទាវហើយអភិបាលខេត្តរាជធានីមានថាអភិបាលខេត្តអីក៏ដែរខេត្តយើងទាំងអស់ឲ្យតែគាត់ជាអភិបាលខេត្តគឺគាត់មានគោរមងារជាអាយដាមបើជានារីគាត់មានគោរមងារជាលោកជំទាវជាលោកជំទាវហើយទន្ទឹមនឹងហ្នឹងឧទាហរណ៍ថាអភិបាលរាជធានីភ្នំពេញអញ្ចឹងអភិបាលរាជធានីភ្នំពេញក៏មានគោរមងារជាអាយដាមដែរជាអាយដាមដែរអញ្ចឹងអភិបាលនៃរាជធានីឬក៏អភិបាលខេត្តគឺសុទ្ធតែមានគោរមងារជាអាយដាមនិងលោកជំទាវណានិងលោកជំទាវសំណួរប្រហែលជាសួរបន្តណាចុះអភិបាលរងបាទអភិបាលខេត្តរងអីគាត់មានតំណែងជាអាយដាមអត់អត់ទេទាំងអស់គ្នាអត់ទេណាតាមច្បាប់គឺគាត់មិនមានគោរមងារជាអាយដាមលោកជំទាវទេតកតងទៅនឹងអភិបាលរងណាអភិបាលខេត្តរងអភិបាលរងរាជធានីអីគឺគាត់មិនមានតំណែងមិនមានគោរមងារជាអាយដាមឬក៏ជាលោកជំទាវទេប៉ុន្តែវាមានករណីពិសេសមួយករណីពិសេសមិនមានន័យថាប្រសិនណាបើគាត់ជាទីប្រឹក្សាជំនួយការជាទីប្រឹក្សាជាជំនួយការឬជាលេខាធិការណាលេខាធិការឲ្យតំណែងទាំងប្រមាណដែលខ្ញុំរៀបរាប់ណាដែលខ្ញុំរៀបរាប់ខាងលើមិញហ្នឹងបើគាត់ជាទីប្រឹក្សាជាជំនួយការជាលេខាធិការអញ្ចឹងនៃតំណែងទាំងប្រមាណឧទាហរណ៍ថាប្រធានរដ្ឋសភាប្រតិភិឯគាត់ជាទីប្រឹក្សារដ្ឋសភាប្រតិភិទីប្រឹក្សានាយករដ្ឋមន្ត្រីទីប្រឹក្សារដ្ឋមន្ត្រីឧទាហរណ៍អញ្ចឹងណាបាទបើគាត់ជាទីប្រឹក្សាអីអញ្ចឹងគឺគាត់អាចមានគោរមងារជាអាយដាមលោកជំទាវដែរតែបើគាត់ត្រឹមតែមានតំណែងជាអាយដាមមានតំណែងជាអភិបាលរងអភិបាលរងរាជធានីអភិបាលរងខេត្តអីចឹងបាទគឺគាត់មានគោរមងារត្រឹមតែជាលោកស្រីប៉ុណ្ណឹងទេបាទប៉ុន្តែបើគាត់ជាទីប្រឹក្សាឲ្យរដ្ឋមន្ត្រីទីប្រឹក្សាឲ្យនាយករដ្ឋមន្ត្រីទីប្រឹក្សាឲ្យរដ្ឋសភាប្រតិភិប្រធានរដ្ឋសភាប្រធានប្រតិភិអីពេលនោះគឺគាត់អាចមានងារជាអាយដាមឬក៏លោកជំទាវដែរណាអាយដាមឬលោកជំទាវដែរតោះនេះប្រហែលជាអាចនឹងមានសំណួរមួយទៀតសួរថាចុះបើអ្នកធ្វើការនៅក្នុងខាងកងកម្លាំងបដាប្រវត្តិបាទកងកម្លាំងបដាប្រវត្តិឧទាហរណ៍ថាខាងនគរបាលជាតិ
ខាងកងយុទ្ធពលខេមរៈភូមិន្ទខាងកងរាជអាវុធហត្ថសំណួរសួរថាគាត់មានតំណែងជាអាយដមឬក៏លោកជំទាវអត់តោះគ្នាមែនតាមពិតអ្នកដែលមានតរន្តនៈស័កចាប់ពីឧត្តមសេនីយ៍ត្រីអាចគាត់អាចមានក្រុមងារជាអាយដមលោកជំទាវប៉ុន្តែមិនមែនទាំងអស់គ្នាទេប៉ុន្តែមិនមែនទាំងអស់គ្នាទេណាមែនទាំងអស់គ្នាទេអ្នកដែលអាចមានក្រុមងារជាអាយដមឬក៏លោកជំទាវនៅក្នុងស្ថាប័នបេតាប្រវត្តិនឹងលូត្រាតែគាត់កាន់ជាអគ្គនាយកឲ្យអគ្គនាយកឲ្យទៅក្រសួងណាមួយណាគាត់កាន់ជាអគ្គនាយកឲ្យទៅក្រសួងណាមួយក្រសួងណាមួយដែលចំណុចឧទាហរណ៍ថាឥឡូវនៅក្នុងក្រសួងកាពីជាតិអីចឹងទៅណាគាត់ជាអគ្គនាយកបើគាត់ជាអគ្គនាយកគាត់អាចមានតំណែងជាគាត់មានក្រុមងារជាអាយដមលោកជំទាវដែរណាអាយដមលោកជំទាវដែរទន្ទឹមនឹងដូចថាចឹងគាត់ក៏អាចមានក្រុមងារជាអាយដមលោកជំទាវដែរបើគាត់ជាទីប្រឹក្សាជំនួយការឬក៏លេខាធិការណាឬក៏លេខាធិការឲ្យឋានៈណាមួយដែលនៅខាងលើដែលខ្ញុំរៀបរាប់ដំបូងណាបើគាត់ជាទីប្រឹក្សាអញ្ចឹងគឺគាត់អាចមានក្រុមងារជាអាយដមលោកជំទាវបាទអូខេតោះគ្នាតោះគ្នាយល់ហ្នឹងណាអាចវាសំខាន់ពេលបងប្អូនទៅសេលិខិតតែសេលិខិតអញ្ជើញលិខិតអីផ្សេងៗលិខិតរដ្ឋបាលអីពាក់ព័ន្ធនឹងស្ថាប័នរដ្ឋអញ្ចឹងការយល់ដឹងពីក្រុមងារពីក្រុមងារលោកអាយដមលោកជំទាវឬក៏លោកស្រីអីហ្នឹងគឺមានសារៈសំខាន់សម្រាប់យើងជាអ្នកកាន់ការងាររដ្ឋបាលហើយពេលខ្លះបើសិនជាយើងអត់ដឹងអស់ហ្នឹងជួនកាលនៅក្នុងស្ថាប័នរបស់យើងជាពិសេសនៅក្នុងវិស័យឯកជនណាក្រុមហ៊ុនក៏អត់សូវយកចិត្តទុកដាក់អាហ្នឹងក៏អត់បានដឹងអាហ្នឹងអញ្ចឹងយើងជាអ្នករដ្ឋបាលយើងត្រូវតែច្បាស់ហ្នឹងណាច្បាស់អាហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយជាបច្ច័យមួយជាពុទ្ធិមួយសម្រាប់ទាំងអស់គ្នាដើម្បីបើអ្វីដែលខ្ញុំនិយាយវានៅខ្វះខាតត្រង់ណាបងប្អូនអាចទៅរកឯកសារបន្ថែមយ៉ាងហោចណាវីដេអូនេះជាការរំលឹកបងប្អូនឲ្យបានដឹងថាស្អីទៅជាក្រុមងារឯកឧត្តមលោកជំទាវហើយធ្វើម៉េចតំណណាខ្លះដែលអាចទទួលបានក្រុមងារជាឯកឧត្តមលោកជំទាវនឹងបាទអរគុណបងប្អូនបើគ្នាយើងមានសំណួរឲ្យផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការរៀនសូត្រពាក់ព័ន្ធទៅនឹងការងាររដ្ឋបាលឬការគ្រប់គ្រងធនធានមនុស្សឬច្បាប់ការងារបងប្អូនអាចសួរនៅខាងក្រោមបានណាខ្ញុំនឹងព្យាយាមរកពេលឆ្លើយទៅនឹងបងប្អូនមានគ្នាយើងសួរខ្លះខ្ញុំអត់ទាន់បានឆ្លើយប៉ុន្តែខ្ញុំមើលខមមិនបងប្អូនគ្នាណាហើយខ្ញុំកត់ទុកថ្ងៃក្រោយពេលខ្ញុំមានពេលខ្ញុំនឹងធ្វើវីដេអូម្ដងមួយព្យាយាមឆ្លើយបងប្អូនណាអូខេអរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ